ุทัยได้เคลย์เทือนเทราต่อสู้ปีการมากอสนองคลายจีกลาโกไดมินอัติปูลบมพอดเลือไซเวนสลัดไทยเออร้องประญาบรรต้ออภิวัตวิสัยตรนอ้อยกันแต่ตุ่มเนื้อคลังบาคมินวัตเมียนไตรปสาวในกัมพูชีติเตปรอเชรีขนงดมบอนุหนึ่งชั่วปัญหาเอาไว้คลาได้อันยาทาวไทยบานสำหรับดัชนีวิทยาการแต่งพร่ำจนนึกสำคัญสำคัญในขนมกากาปีก็มเอาอิมินการในมนุษย์รถจนขณีสลับนี่เอากะฉลองชนามขังมุกนี้โดยการในในติกรองเซอูลกาปีปีกันลองตอนนี้สมัติการอ้าอังถาจนได้บางรถยนต์บกติรูอายุปีขวบบรรดาสลับนู้คือโรคมันต้นขึ้นตีป้นประคายทำไมถ้าตายชนามปีปอนมาเพย์ใบขังมุกนี้ประคายยืงเธอกัดปนโจรสปนมันกีฬากอประดาลเทือนเทระบานทัวออยมาจิตานหนึ่งมหาชนสมัยในกระไดรงเพิบอย่างคลังกราบีบานประดูกีฬากอลำดับปีพบโลกกระบอกประเทศไทยกรุบกรองสายกระวัดไทยไฟตรำตักตีมวยหนุได้บานเชียนตะยกสายกระวัดหนึ่งเป็นระบอกแปรมหากษัตริย์ไทยขนงการไปที่ประกวดประดาบไทยไฟ100 years นครบานกาปิดทางไอตีมาเผยบุญแค่ธนูชนะปีป้อมมาเผยปีทำไมนี่ในขนงตีกรองบางเกาะในแปรริจินจักรไทยไฮนี้ก็เตรียมบานจัดตกทาชีประวัติศาสตร์คนขมายมุ่ยนั่งก็โดยจุดลึกมุกมอดการบุเชียอย่างคลั่งพองหนูได้อย่างนั้นมันมุ่งคลายชีมาจากสายกระวัดรวมแต่งเปลี่ยนวอนในขนมไซเวนลำดับกับปูระบบไทยนี่ตากลากอเทินเทระเมนประวัติต่อสู้ชีวิตอย่างหนักหลักเคเบิลนิวส์นั่งลึกยกประวัติคลาคลาระบบกลากอเทินเทระมกจุนประยมิดกลากอเทินเทระคือจุดเนปประดาคนขมายการในขนมครัวซาไกรกรอมุ้ยในขนมพมสนาคมปรีกันเดียงสกปริมเราแคดปรีแบ่งปัจจุบันกิมินไว้มาภัยบนชนามหายมีนแพรยีนังโกนใส่มาแน่ในขนมบนตกครัวซาไรซากตาชีบเพียบเทือนเทระได้จีโกนโปรแต่มาแน่ขนมครัวซาหนังเมียนบอลหนังเมียนบองปอนใส่จำนวนใบเนี้ยรูเกะมันบานบรรทออการเรียนสดไอบานเซอร์เจนโนเตปูลคือทมดังกระไดลายในขนมประเทศไทยได้จับประดามทั่วจิการมากอสำนองในประเทศไทยมุนเชียนเชิงโจวคาดประดาในอายุดับประปีชนำได้ซาตะชัดสลายกบัยกลโดนตาหนังจองระบายโดยเนี่ยประดาเรียมจบงระบายระบายพองนู้กีฬากอเทือนเทระบานโจวคาดประดากลขมายตัวใบจิมินกาห้ามขอดปีอปุกมาได้อย่างนาก็ดอยกีฬากอเทือนเทระบานโจวคาดตามระยะมัดเพะในคลับกระทรวงกสิกรรมได้มีลูกครูฉลามส่อจีกรุบงวักเนื้ออำลองชนามปีป้อนดับประมุยหายทะเลาะประกวดเนื้อไซเวนขนมสก๊อบานประหายมูชนามนังฉลองกัดกาประกวดบานประบุนประกวดได้รุกกิปตอลบานประดูดไดกูอ้อยสันลับจำนวนประใบดองนังสมามิดองมุนลูกครูบรรจุมันโตเตวักฮัดในประเทศไทยโปรแต่เคินทวายไดระบบกลาโกรุกนิลออจำนายกาวักฮัดในขนมคลับมุยในประเทศไทยเนี่ยประดาได้มินดามกมนาในแคดเปรย์เวงรุกนิฉลองกัดกาประกวดประหายหาสับดองทัวออยเนี่ยกอมตรอกุลขมายมูจุมนุนสโกรุเกตามระยะการล้างใบในสังเวียนเมกมวยไทยกาปีเปกลองตึกลาโกเทือนเทระบานสำราญโจรงกาในชนามปีปอนดับประบายได้ซาปิบะลังจ่อตัวไทยตัวปรุเกตลอบมาวกหัดในสกมายวิ้งดอยโจวกหัดในคลับเอพุทองกลาวิ้งยังนามันกลาโกเทือนเทระมาวกหัดในขมายบานระยะเปลี่ยงบนชนามหายปนตายรูเกผมได้มีชุมประกวดและดันดามสายกระวัดในขนมสกนอลายโปรตายเกลโลทั้งงุนโดยรูเกนี้ปิบาอารบได้กู้ทวีกาประกวดประจัยคลังหนาปนตายเกลากอดเทือนเทระก็ทลบชนะเปลี่ยนวอนกันดับได้มีประกวดไว้มวยตุนหนังใบกาปิเปทำไมนี่ได้มนรูเกชนะสายกระวัดหนังเปลี่ยนสลัดไทยกาปิอมลองทางไอติมาภัยบุญแข่ธนูกันลองเตอร์นี่จุดจังกรานี่เคเบิลก็สมโจรวมอบอสาตอดอกลากอเทือนเทระได้บานบังไฮสามารถตะพิบดอกอจาเลือสังเวียนขนาดอันตรจิตได้บานลึกมุกมดกลากอกุนขมายไอการตะละใบรุนตีเลือฉะอันตรจิตกลายเป้อุกไกรหนึ่งบรรดาประเทศมหาอำนาจลูกขังเล็กบานเจ้าประกันจีนยงยบดอกเอร้องอันปีกับบรรจุยนฮอกมีมนุบาลอรุดโรนตะการรุสีนุมกกรองเต้เอรังกาปิดามค่ายวิจิกากับบานตตุสกอลอัมพิสกรรมมาเพียบระบอกล้วนบานบรรจุนเครื่องสักประเภทนี้ต่อไอ้กรองมูสกูหายไอ้เลยนี้แถมแต่งอูดอางอัมพิดโดนระบอกล้วนเมียนประสิทธิภาพ
សារព័ត៌មាន Arab News បានចេញផ្សាយកាលពីព្រឹកថ្ងៃពុធទី28ខែធ្នូដោយដកស្រង់ប្រភពពីបណ្ដាញផ្សព្វផ្សាយរបស់អ៊ីរ៉ង់បានរាយការណ៍ថាមេទ័ពកម្ពុជារបស់អ៊ីរ៉ង់បានអះអាងថាការអះអាងរបស់បណ្ដាប្រទេសមហាអំណាចលោកខាងលិចអំពីដ្រូនរបស់ខ្លួនដែលកំពុងតែហ៊ានរុស្ស៊ីកំពុងតែប្រើប្រាស់វាយប្រហារប្រឆាំងនឹងអ៊ុយក្រែនកំពុងតែបង្ហាញអំពីដ្រូនរបស់ក្រុងតេអរ៉ុកមានប្រសិទ្ធភាពកម្រិតខ្ពស់រដ្ឋាភិបាលក្រុងគៀវនិងសម្ព័ន្ធមិត្តប្រចាំលោកបានចាប់ប្រកាន់ដល់រុស្ស៊ីអំពីការប្រើប្រាស់ដ្រូនផលិតដោយប្រទេសអ៊ីរ៉ង់វាយប្រហារប្រឆាំងនឹងអ៊ុយក្រែននៅក្នុងចំនួនអររយៈពេលប្រហែល10ខែកន្លងមកនេះដែលបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងធម្មពលសំខាន់ៗនៅទូទាំងប្រទេសខណៈអាកាសធាតុនៅក្នុងប្រទេសអ៊ឺរ៉ុបខាងកើតមួយនេះកាន់តែធ្លាក់ចុះត្រជាក់ខ្លាំងបំផុតជាការឆ្លើយតបប្រឆាំងនឹងក្រុងតេអ៊ឺរ៉ង់នោះបណ្ដាប្រទេសប្រចាំលោកបានដាក់ទណ្ឌកម្មប្រឆាំងនឹងក្រុមហ៊ុននិងពួកឧត្តមសេនីយ៍មួយចំនួនរបស់អ៊ឺរ៉ង់រួមទាំងនាយអគ្គសេនាធិការកងទ័ពអ៊ឺរ៉ង់លោកឧត្តមសេនីយ៍មូហាម៉ាត់បាគេរីផងដែររដ្ឋាភិបាលក្រុងតេអ៊ឺរ៉ង់តែងតែបដិសេធជាដដែលដដែលប្រឆាំងនឹងការចោទប្រកាន់អំពីការបញ្ជូនដ្រូនរបស់ខ្លួនទៅឲ្យរុស្ស៊ីប្រើប្រាស់នៅក្នុងសង្គ្រាមប្រឆាំងនឹងប្រទេសអ៊ុយក្រែនប៉ុន្តែនៅដើមខែវិច្ឆិកាអ៊ឺរ៉ង់ក៏បានទទួលស្គាល់ថាក្រុងតេអ៊ឺរ៉ង់បានបញ្ជូនដ្រូនមួយចំនួនទៅឲ្យក្រុងមូស្គូតាំងពីមុនការផ្ទុះសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននាថ្ងៃទី24ខែកុម្ភៈឆ្នាំ2022មកម្លេះទីភ្នាក់ងារសារព័ត៌មានពាក់កណ្ដាលផ្លូវការតាបស្នីនមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលក្រុងតេអ៊ឺរ៉ង់បានដកស្រង់សម្ដីរបស់លោកឧត្តមសេនីយ៍មូហាម៉ាត់បាគេរីដែលបានអះអាងថាបរិយាកាសបច្ចុប្បន្នបង្កើតដោយពិភពក្រអឺតក្រទមទាក់ទងនឹងការប្រើប្រាស់យន្តហោះគ្មានមនុស្សបើកឬដ្រូនរបស់អ៊ឺរ៉ង់នៅក្នុងសង្គ្រាមអ៊ុយក្រែនគ្រាន់តែជាផ្នែកមួយនៃសង្គ្រាមចិត្តសាស្ត្ររបស់សត្រូវតែប៉ុណ្ណោះអ្វីដែលជាការពិតបង្ហាញអំពីប្រសិទ្ធភាពសារៈសំខាន់និងឋានៈដ៏ខ្ពស់សម្រាប់សាធារណរដ្ឋអ៊ីស្លាមអ៊ឺរ៉ង់នៅក្នុងវិស័យយន្តហោះគ្មានមនុស្សបើកឬដ្រូនសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលជាសត្រូវរបស់អ៊ឺរ៉ង់បានចោទប្រកាន់ដល់ក្រុមតេអ៊ឺរ៉ង់ថាបានបញ្ជូនកងយន្តហោះគ្មានមនុស្សបើកឬដ្រូនទៅឲ្យទីភ្នាក់ងាររបស់ខ្លួននៅប្រចាំបូព៌ារួមទាំងចលនាហេសមូឡានៅក្នុងប្រទេសលីបង់ជួយដល់របបគ្រប់គ្រងប្រធានាធិបតីស៊ីរីលោកបាសាអាល់អាសាដនិងក្រុមឧទាមហ៊ូធីនៅក្នុងប្រទេសម៉ែនអ៊ឺរ៉ង់បានចាប់ផ្ដើមអភិវឌ្ឍយន្តហោះគ្មានមនុស្សបើកឬយានហោះគ្មានមនុស្សបើកនៅក្នុងទសវត្សរ៍ឆ្នាំ1980នៃអំឡុងសង្គ្រាមរយៈពេល8របស់ក្រុងតេអ៊ឺរ៉ង់ប្រឆាំងនឹងអ៊ីរ៉ាក់ដែលជាប្រទេសជិតខាងលោកឧត្តមសេនីយ៍មូហាម៉ាត់បាគេរីបានបញ្ជាក់ថាឥឡូវនេះអ៊ឺរ៉ង់នឹងបន្តអភិវឌ្ឍដ្រូនបន្ថែមទៀតកងទ័ពរបស់ប្រទេសប្រចាំបូព៌ាមួយនេះនឹងបន្តរីកចម្រើននិងអភិវឌ្ឍដ្រូនយើងនឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងទៀតដោយផ្ដោតទៅលើវិស័យយន្តហោះគ្មានមនុស្សបើកប្រព័ន្ធដ្រូនរបស់យើងស្ថិតក្នុងចំណាត់ថ្នាក់ខ្ពស់នៅលើពិភពលោកទាក់ទងនឹងភាពត្រឹមត្រូវភាពធន់ការបន្តប្រតិបត្តិការការបំពេញប្រតិបត្តិបេសកកម្មហើយបំផ្លាញដល់បេសកកម្មផ្សេងផ្សេងរបស់សត្រូវអង្គការមូលនិធិសត្វព្រៃពិភពលោក WWF ប្រចាំកម្ពុជាបានឲ្យដឹងថាត្រីផ្សោតនៅកម្ពុជាអាចនឹងបាត់បង់ផុតពូជពីកម្ពុជាទាំងស្រុងប្រសិនបើទង្វើរបស់ប្រជានេសាទនៅតំបន់ទាំងនោះមិនចូលរួមថែរក្សានឹងការពៀននោះទេការពីពេលថ្មីៗនេះអង្គការមូលនិធិសត្វព្រៃពិភពលោក WWF ប្រចាំកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអាទិត្យមុនអំពីការស្លាប់សត្វផ្សោតដ៏កម្រមួយប្រភេទគឺផ្សោតអ៊ីរ៉ាវ៉ាឌីឬផ្សោតក្បាលត្រឡោកដែលជាថនិកសត្វជិតផុតពូជចំនួន2ក្បាលដែលជាសត្វផ្សោតកំពុងពេញវ័យបន្តពូជសូមបញ្ជាក់ថាគិតត្រឹម12ខែនៃឆ្នាំ2022នេះចំនួនផ្សោតបានស្លាប់អស់11ក្បាលទៅហើយដែលការស្លាប់នៃសត្វថនិកសត្វកម្ររបស់ពិភពលោកយើងនេះដោយសារជាប់មករបស់ប្រជានេសាទនៅក្នុងតំបន់ខាងលើនេះអង្គការអភិរក្សអន្តរជាតិបានរាយការណ៍បន្ថែមទៀតថាផ្សោតអឺរ៉ាវ៉ាឌីឬផ្សោតក្បាលត្រឡោកដែលបានស្លាប់ដោយការជាប់មកអ្នកនេសាទទាំងពីរខាងលើនេះមួយក្បាលជាសត្វផ្សោតញីពេញវ័យមានប្រវែង196សង់ទីម៉ែត្រទម្ងន់93គីឡូក្រាមនិងអាយុចន្លោះពី7ដល់10ឆ្នាំដែលបានងាប់នៅចំណុចឃុំកោះត្រង់ក្រុងក្រចេះខេត្តក្រចេះ
កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2022កន្លងទៅថ្មីនេះចំណែកឯសត្វផ្សោតឈ្មោលពេញវ័យមួយក្បាលទៀតត្រូវបានគេប្រទះឃើញអណ្ដែតតាមទឹកទន្លេក្បែរអន្លង់កោះដំបងត្រង់ទីតាំងព្រំប្រទល់រវាងខេត្តក្រចេះនិងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី18ធ្នូដោយសត្វផ្សោតទាំងពីរក្បាលនេះបានស្លាប់ដោយសារការជាប់មកនេសាទដូចគ្នាជាលទ្ធផលអង្គការមូលនិធិសត្វព្រៃពិភពលោក WWF ប្រចាំកម្ពុជាបានអំពាវនាវដល់អាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធឲ្យដាក់ចេញវិធានការបន្ទាន់ដើម្បីបង្ក្រាបការនេសាទខុសច្បាប់នៅតាមតំបន់អភិរក្សនានាក្រោយពីសត្វផ្សោតដែលជាប្រភេទសត្វជិតផុតពូជចំនួន2ក្បាលបានស្លាប់ជាបន្តបន្ទាប់បន្ថែមពីនេះប្រធានអង្គការមូលនិធិសត្វព្រៃពិភពលោក WWF ក៏បានលើកឡើងបន្តថែមទៀតថាសត្វផ្សោតទន្លេមេគង្គដែលជាប្រភេទសត្វកម្រក្នុងបញ្ជីក្រហមរបស់អង្គការ IUCN និងផុតពូជទាំងស្រុងប្រសិនបើគ្មានវិធីនៃការទប់ស្កាត់បន្ទាន់ចំពោះការនេសាទខុសច្បាប់នៅតាមតំបន់អភិរក្សនោះទេសូមរំលឹកផងដែរថាភ្ញៀវទេសចរមកគ្រប់តំបន់តែងធ្វើដំណើរទៅទស្សនាសត្វផ្សោតតាមដងទន្លេមេគង្គដែលជាហេតុធ្វើឲ្យគ្រប់វិស័យនៅតាមតំបន់មានសត្វផ្សោតរស់នៅទទួលបានចំណូលអំពីការមកដើរលេងកម្សាន្តរបស់ភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដោយមានវត្តមានត្រីផ្សោតនៅកម្ពុជាផងដែរប្រសិនបើគ្មានវត្តមានត្រីផ្សោតនៅកម្ពុជានោះទេនោះវិស័យទេសចរធម្មជាតិនៅក្នុងតំបន់ខាងលើនេះនឹងបាត់បង់ចំណូលស្ទើរតែទាំងស្រុងពិសេសភ្ញៀវទេសចរទាំងអស់នឹងបដូរគោលដៅពីការទស្សនាត្រីផ្សោតហែលលេងកម្សាន្តទៅលេងតំបន់ក្រៅពីនេះវិញហើយអ្វីដែលប្រជារាស្ត្រនៅភូមិភាគឦសានមួយនេះគួរចូលរួមថែរក្សាការពារកុំឲ្យស្ដាយក្រោយនោះមិនមែនត្រឹមតែការបាត់បង់ត្រីផ្សោតដ៏កម្រនោះទេតែត្រីផ្សោតមួយនេះបានឲ្យពិភពលោកស្គាល់តំបន់ដ៏ពិសិដ្ឋដែលមានត្រីកម្រមានភាពទាក់ទាញធ្វើឲ្យសម្បូរភ្ញៀវទៅលេងឡាក់បើគ្មានត្រីផ្សោតទេតំបន់ទាំងនោះនឹងក្លាយជាតំបន់ស្ងាត់ជ្រងំប្រជារាស្ត្រទាំងអស់នឹងបាត់បង់ចំណូលគ្រួសារក៏ដូចជាមុខរបរផ្សេងផ្សេងទៀតផងនោះដែរថៃបានធ្វើការប្រកាសដល់អភិបាលទូទាំងប្រទេសដោយជូនដំណឹងដល់ទីភ្នាក់ងាររាជរដ្ឋាភិបាលថៃថាគ្មានគោលនយោបាយណាមួយហាមប្រាមមិនឲ្យមានការរៀបចំស្វាគមន៍ការប្រារព្ធកម្មវិធីឆ្លងឆ្នាំ2023នោះនៅឡើយនោះទេប៉ុន្តែអ្វីដែលត្រូវអនុវត្តយ៉ាងតឹងរ៉ឹងនោះគឺវិធីទាំង5ចំណុចនេះដើម្បីការពារអំពីគ្រោះថ្នាក់ជាយថាហេតុណាមួយជាពិសេសគឺជៀសវាងឲ្យបាននៅក្នុងករណីការរត់ជាន់គ្នាស្លាប់ដូចនៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីពេលកន្លងទៅកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2022នេះអ្នកសារព័ត៌មានបានរាយការណ៍ថាក្រសួងមហាផ្ទៃបានចេញលិខិតបន្ទាន់ចុះនៅថ្ងៃទី26ខែធ្នូឆ្នាំ2022ស្ដីអំពីការអនុវត្តឲ្យប្រារព្ធធ្វើពិធីបុណ្យឬព្រឹត្តិការណ៍ពិសេសដើម្បីស្វាគមន៍កម្មវិធីឆ្លងឆ្នាំចូលឆ្នាំសកលឆ្នាំ2023នៅចន្លោះថ្ងៃទី30ខែធ្នូឆ្នាំ2022ដល់ថ្ងៃទី2ខែមករាឆ្នាំ2023នេះតែទោះជាយ៉ាងណាក៏ដោយការអនុវត្តនេះត្រូវបានស្ថិតនៅក្រោមគោលនយោបាយនិងវិធានការទាំង5ចំណុចដូចខាងក្រោមនេះទី1សង្កត់ធ្ងន់លើម៉ោងឬពេលវេលាបើកនិងពេលវេលាបិទកន្លែងផ្តល់សេវាកម្មក្នុងនោះរួមមានការហាមឃាត់មនុស្សដែលមានអាយុតិចមិនស្របច្បាប់នៅក្នុងការប្រើប្រាស់សេវាកម្មបន្ថែមពីលើនេះទៀតត្រូវមានការចុះឈ្មោះរបស់ភ្ញៀវអ្នកស្នាក់នៅឲ្យបានត្រឹមត្រូវជៀសវាងបទល្មើសពាក់ព័ន្ធនឹងការជួញដូរមនុស្សបេសយាចារល្បែងស៊ីសងនិងការលក់គ្រឿងស្រវឹងឬគ្រឿងញៀនជាដើមទី2មុនឈានចូលដល់ការប្រារព្ធពិធីសម្រាប់ខេត្តស្រុកត្រូវត្រួតពិនិត្យទីតាំងរួមជាមួយនឹងរដ្ឋបាលមូលដ្ឋានក៏ដូចជាស្ថាប័នពាក់ព័ន្ធផ្សេងផ្សេងទៀតដោយសង្កត់ធ្ងន់លើការត្រួតពិនិត្យអំពីប្រព័ន្ធសុវត្ថិភាពអគាររួមទាំងប្រព័ន្ធការពារចរន្តភ្លើងដើម្បីបង្កើនសុវត្ថិភាពជូនប្រជាពលរដ្ឋនិងអ្នកប្រើប្រាស់សេវាកម្មនៅកន្លែងកំសាន្តផ្សេងផ្សេងទាំងនោះទី3ជួនដំណឹងដល់សហគ្រិនត្រូវគិតគូរអំពីចំនួនមនុស្សដែលប្រើប្រាស់សេវាកម្មឬចូលរួមក្នុងសកម្មភាពនានាតាក់ទងនឹងប្រភេទអាជីវកម្មការប្រើប្រាស់អាគារកុំឲ្យមានមនុស្សច្រើនលើពេកដើម្បីការពារហានិភ័យនៃការស្លាប់ដោយករណីបងការពីពេកកន្លងទៅនេះទី4ត្រួតពិនិត្យថាសហគ្រិនត្រូវគោរពតាមផ្លូវច្បាប់ឬក៏អត់និងមានវិធានការអនាម័យដើម្បីការពារហានិភ័យ
ពីជំងឺ COVID-19 ដែរឬទេដែលស្របតាមការអនុវត្តនៃសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលថៃស្តីអំពីលក្ខណៈវិនិច្ឆ័យនិងប្រធានការអនាម័យដើម្បីការពារហានិភ័យពីជំងឺ COVID-19 ទី5ក្នុងអំឡុងពេលពិធីស្វាគមន៍ឆ្នាំថ្មីឆ្នាំ2023នៅចន្លោះថ្ងៃទី30ខែធ្នូនិងដល់ថ្ងៃទី2ខែមករាឆ្នាំ2023សម្រាប់ខេត្តស្រុកត្រូវធ្វើសមាហរណកម្មជាមួយនឹងភ្នាក់ងារពាក់ព័ន្ធក្នុងតំបន់ក្នុងការត្រួតពិនិត្យគ្រឹះស្ថានដើម្បីអនុវត្តតាមច្បាប់ក្នុងការធានាសុវត្ថិភាពនិងការការពារការខូចខាតដល់អាយុជីវិតនិងទ្រព្យសម្បត្តិសាធារណៈនិងអ្នកដែលបានប្រើប្រាស់សេវាកម្មធ្វើឲ្យសង្គមទាំងមូលមានសុវត្ថិភាពមានសន្តិភាពនិងសុវត្ថិភាពព្រមទាំងសម្ដាប់ធ្នាប់ល្អទោះជាយ៉ាងណាសម្រាប់បងប្អូនខ្មែរយើងមិនថាទៅកំសាន្តនៅទីណានោះទេសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បើទោះបីជាអាជ្ញាធរគ្រប់ប្រទេសគ្រប់តំបន់បានចេញវិធានការការពារសុវត្ថិភាពខ្ពស់ឲ្យប្រជាពលរដ្ឋយ៉ាងណាក្ដីប៉ុន្តែការការពារសុវត្ថិភាពខ្លួនឯងគឺជាការរឿងចម្បងបំផុតនៃក្នុងឱកាសនៃការដើរកំសាន្តក្នុងអំឡុងឆ្លងឆ្នាំថ្មីខាងមុខនេះរយៈពេលជិតមួយសប្តាហ៍ហើយដែលសាលាដំបងរាជធានីភ្នំពេញចេញនីការឲ្យនាំខ្លួនជនបង្កគ្រោះថ្នាក់ចរាចរណ៍ទាំងស្ថានភាពស្រវឹងនៅលើស្ពានជ្រោយចង្វាក់បណ្ដាលឲ្យទារកអាយុ2ខែស្លាប់និងមនុស្ស2នាក់ទៀតរងរបួសធ្ងន់ដើម្បីយកទៅបន្តតាមនីតិវិធីច្បាប់ប៉ុន្តែសមត្ថកិច្ចរកមិនឃើញនេះបើយោងតាមការអះអាងរបស់សមត្ថកិច្ចពាក់ព័ន្ធនៅរាជធានីភ្នំពេញយោងតាមការចេញផ្សាយដោយសារព័ត៌មានក្នុងស្រុកមួយបានឲ្យដឹងថាជុំវិញករណីនេះលោកសថេតស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាលោកបានទទួលដីកាពីសាលាដំបងរាជធានីភ្នំពេញជិតមួយសប្តាហ៍ហើយឲ្យនាំខ្លួនជនបង្កទៅបន្តនីតិវិធីតាមផ្លូវច្បាប់ប៉ុន្តែលោកថានៅមិនទាន់រកជននោះឃើញនៅឡើយទេលោកសថេតថ្លែងថាឥឡូវយើងកំពុងធ្វើការលើជនបង្កនឹងឥឡូវយើងមានដីកាហើយយើងកំពុងតាមរកហើយរបាយការណ៍របស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឲ្យដឹងថាភៀកគេបង្កគ្រោះថ្នាក់នេះឈ្មោះសោមណូទីរិខាភេទប្រុសអាយុ19ឆ្នាំមានទីលំនៅផ្ទះលេខ53ផ្លូវកែវចិន្តាភូមិ3សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញអធិការនគរបាលខណ្ឌជ្រោយចង្វាលោកលៀកច័ន្ទរៀបសារបញ្ជាក់ថាលោកមិនទាន់ទទួលបានបញ្ជាថ្មីថ្មីពីថ្នាក់លើឬតុលាការលើករណីបុរសបង្កគ្រោះថ្នាក់ចរាចរណ៍នេះនៅឡើយទេលោកច័ន្ទរៀបសារបញ្ជាក់ថាមកដល់ម៉ោងនេះខ្ញុំអត់ហ៊ាននិយាយថាខ្ញុំបានទទួលឬអត់បានទទួលទេប៉ុន្តែបច្ចុប្បន្នខ្ញុំអត់ទាន់បានទទួលប៉ុន្តែមិនដឹងថាទៅកន្លែងខ្ញុំឬនៅមេប៉ុស្តិ៍នគរបាលសង្កាត់ជ្រោយចង្វាលោកតាំងអឿនឲ្យដឹងថាលោកទទួលដីកា2តុលាការដើម្បីនាំខ្លួនជនបង្កនោះ4ថ្ងៃហើយហើយលោកបានឃ្លាំមើលជាប្រចាំតែលោកមិនឃើញជនបង្កនោះនៅផ្ទះទេលោកតាំងអឿងឲ្យដឹងថាខ្ញុំកំពុងតែឃ្លាំមើលតែអត់ឃើញនៅផ្ទះទេខ្ញុំឃ្លាំមើលរហូតតែអត់ឃើញតែម្ដងមិនដឹងថាគាត់ទៅណាមកណាយើងអត់ដឹងគូរំលឹកដែលថាកាលពីម៉ោង2អាធ្រាត្រថ្ងៃទី5ខែធ្នូឆ្នាំ2022មានរថយន្តមួយគ្រឿងម៉ាក Lexus NX200T បើកបរដោយបុរសម្នាក់ក្នុងល្បឿនលឿនឆ្លងកាត់ស្ពានជ្រោយចង្វាក្នុងទូដៅពីលេខទៅកើតបុកម៉ូតូពេញទំហឹងបណ្ដាលឲ្យទារកនិងមនុស្សចាស់ពីរនាក់ខ្ទាតគ្រោះថ្នាក់ធ្ងន់និងត្រូវជួយសង្គ្រោះបន្ទាន់ជនបង្កត្រូវសមត្ថកិច្ចឃាត់បញ្ជូនទៅប៉ោសភ្លាមៗជនបង្កបានបង់សំណង $2,500 ដុល្លារអាមេរិកដើម្បីបញ្ចប់រឿងក្រោយកើតហេតុសាធារណជនមួយចំនួនបានបង្ហាញក្តីអាណិតដល់ជនរងគ្រោះពិសេសទារកអាយុ2ខែដែលស្លាប់ហើយខ្លះទៀតទាមទារឲ្យមានវិធានការផ្លូវច្បាប់ចំពោះជនបង្កយោងតាមមាត្រា42ថ្មីនៃច្បាប់ស្តីពីសារពើពន្ធពាក្យប្រាក់បៀវត្សសំដៅដល់ប្រាក់បៀវត្សលៀបប្រាក់បំណាច់បុព្វលាភប្រាក់ម៉ោងបន្ថែមប្រាក់ប៉ះប៉ូវនានានិងអត្ថប្រយោជន៍បន្ថែមដែលបានទូទាត់ដើម្បីប្រយោជន៍ផ្ទាល់ឬប្រយោជន៍ដល់នយោជកចំពោះការបំពេញសកម្មភាពបម្រើការងារហ
ายក្នុងនោះមានបុគ្គលិកបម្រើការងារជាច្រើនដែលកំពុងបំពេញការងាររបស់ខ្លួនដោយមិនដឹងឡើយថាអត្រាប្រាក់បៀវត្សកម្រិតណាដែលត្រូវកាត់ពន្ធចូលរត់ជាមួយគ្នានេះបើយោងតាមអនុក្រឹត្យស្ដីពីប្រាក់ចំណូលពន្ធប្រចាំឆ្នាំនិងប្រាក់បៀវត្សជាប់ពន្ធប្រចាំខែថ្មីលើការអនុវត្តអត្រាពន្ធលើប្រាក់បៀវត្សថ្មីដែលចេញផ្សាយដោយអគ្គនាយកដ្ឋានពន្ធដារកាលពីពេលថ្មីៗកន្លងទៅនេះបានឲ្យដឹងថាបុគ្គលដែលមានប្រាក់បៀវត្សប្រចាំខែក្នុងលក្ខខណ្ឌកំណត់នេះនឹងត្រូវកាត់ពន្ធចូលរត់น้ำลีบคุณภาพละอ่อนพดโอ้ยการเสิร์ฟน้องปัวพลีสอสอาดโดนเจ็ดมวยปีโซนดอกมวยเลียนพรัมแซนดีอัตราปนโซนพิโรยปีปีมวยเลียนพรัมแซนมวยเรียดอกปีเลียนอัตราปนพรัมพิโรยบ่ายปีปีเลียนมวยเรียดอกประบายเลียนพรัมแซนดีอัตราดอกพิโรยบุ้นปีประบายเลียนพรัมแซนมวยเรียដល់12លាន5សែនអត្រាពន្ធ 15% 5លើពី15លាន5សែនរៀលអត្រាពន្ធ 20%